ធំពេកអូមិនយ៉ានោះថតឲ្យបានវិញថតនោះថតឲ្យបានវិញទៅទេខ្ញុំហ៊ុនគេដេញចេញបាក់គេកុំឲ្យដេញក៏បំផ្លាញជាជនយកក៏បំផ្លាញអានេះបើយើងកាពីវាប្រេណូណូគាត់សួស្តីសួស្តី How old are you? 16 16 16 13 Okay អីសៃនេះចេះខ្មែរចេះតិចតិចអីធ្វើធម្មតាក៏ធាត់ដែរសៃនោះអត់រត់ដែរសៃនោះអត់រត់ដែរអត់ស្រួលឡើងជិះវាហេនជិះវាខ្ញុំធំពេកអូមិនចាទីកាត់ធ្ងន់ណាLet's go. Come on. Check my. Tick tick. Tick tick.Let's go. ទៀះគូតវាទៅអត់ទៅរកទៀះគូតវាទៅអត tới
animal ដឹកឯមកគាត់ជាកូនស្រីរបស់ Mr. Ben ហ៎ Mr. Ben ដែលជាអ្នកអភិរក្សព្រៃនៅតំបន់ភ្នំថ្នោត Beatrice អង់គ្លេសអាណា Beatrice ហើយឃើញថាមានទេសភាពមើលតាមដងផ្លូវពិតជាស្អាតបាទបាទអត់ញ៉ាំអីទេ